បានអភិបាលខេត្តកម្ពុជាបានលើកឡើងថាអង្គការអក្រៅរដ្ឋអភិបាលបានចូលរួមជាមួយនឹងរដ្ឋអភិបាលកម្ពុជាក្នុងការលើកស្ទួយជីវភាពរស់នៅរបស់ប្រជាពលរដ្ឋជាពិសេសគឺអំឡងកូវីដ19នេះផ្ទាល់តែម្ដងកាលពីម្សិលមិញក្នុងពេលធ្វើជាអធិបតីនៃពិធីបដល់គ្រឿងឧបភោគបរិភោគនិងសម្ភារៈប្រយោជន៍ ទប់ស្កាត់កូវីដ -19 ដែលជាជំនួយរបស់អង្គការចលនាភូមិថ្មីនៅសាធិរណរដ្ឋកូរ៉េដល់ពលរដ្ឋចំនួន300គ្រួសារក្នុងក្រុងស្ទឹងសានខានកំពង់ធំអភិបាលខេត្តបានថ្លែងថាការបដិជួយនៃអํานວຍមនុស្សធម៌របស់អង្គការចលនាភូមិថ្មីដល់ពលរដ្ឋនៅពេលនេះគឺជាការរួមចំណែកជាមួយនឹងរដ្ឋាភិបាលកម្ពុជាក្នុងការលើកស្ទួយជីវភាពរបស់ប្រជាពលរដ្ឋជាពិសេសរួមទប់ស្កាត់ការឆ្លងកូវីដ -19 ក្នុងមូលដ្ឋានដែលប្រមុខរដ្ឋាភិបាលកំពង់មានការយកចិត្តទុកដាក់បំផុត។ ឯកឧត្តមស្នាក់អយុពរដ្ឋអរិយសណាម័យជាប់ជិននិចហូបស្អាតផឹកស្អាតនិងរស់នៅស្អាតរួមជាមួយនឹងការទុកដាក់សម្រាមនិងការសម្នាប់ជាសិស្សឲបានត្រឹមត្រូវឧស្សាហ៍លាងដៃជាមួយនឹងសាប៊ូឬមួយក៏ទឹកអកុលជែលឲបានញឹកញាប់ដាក់តាមខ្លួននៅពេលដែលធ្វើដំណើរទៅក្រុមទីកន្លែងឯកឧត្តមបានបញ្ជាក់ថាស្របពេលដែលកំពុងទៅទូរងនឹងផោប៉ាផោដោយសារតេកូវីដ19រាជរដ្ឋាភិបាលបានដាក់ចេញនៅកម្មវិធីផ្ដោលសាច់ប្រាក់ជូនដល់ពលរដ្ឋដែលមានជីវភាពក្រីក្រនិងងាយរងគ្រោះដោយសារកូវីដ19ដើម្បីការបន្ធូរបន្ថ លោកគឹមយ៉ងឈុលប្រធានតំណាងនៃគម្រោងចរណារភូមិថ្មីបានដឹងថាគម្រោងអង្ការនេះកំពុងអនុវត្តនៅភូមិចំនួន3ដែលរួមមានភូមិចំបក់ភូមិកំរែងនិងភូមិរកាក្នុងសង្កាត់សរយោក្រុងស្ទឹងសែនដើម្បីជួយលើកស្ទួយជីវភាពបង្ការទំនប់ល្អដល់ពលរដ្ឋក្នុងមូលដ្ឋានតាមរយៈការបង្កើតដែលមាននៅទិវិអនាម័យបណ្ដុំបណ្ដាលអំពីការដាំដុះដណ្ដើមជាច្រើនប្រភេទនិងសាងសង់ហេដ្ឋារចនាសម្ព័ន្ធផ្លូវក៏ដូចជាប្រព័ន្ធទិរីសាស្ដ្រជាពិសេសបានរួមចំណាយជាមួយនឹងរាជអធិបាត្រក្នុងការអភិវឌ្ឍប្រទេសជាតិ នឹងដោះស្រាយបញ្ហាទុកលំបាករបស់ប្រជាពលរដ្ឋអំឡុងកូវីដ19នេះនៅក្នុងដំណាក់កាលកូវីដ19នេះគម្រោងក៏បានផ្តល់គ្រឿងឧបភោគនិងសម្ភារប្រើប្រាស់មួយចំនួនទៀតផងដែរហើយក៏មានការផ្តល់ជូននេះសម្ភារនិងគ្រឿងយន្តកសិកម្មដល់សហគមន៍ដោះស្រាយនឹងការលំបាករបស់ពលរដ្ឋ